ស្នាគមហាសនាព្រះនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏លោកបានបាទចូលរួមក្នុងការបោះឆ្នោតដែរបាទក្នុងនោះក៏មានវត្តមានរបស់សម្ដេចកទេសប្រមដិតបាទដើម្បីបងប្អូនកាន់តែជ្រាបជ្រៅអំពីដំណើរការនៃការបោះឆ្នោតជាពិសេសជាមួយនឹងវត្តមានរបស់ពងពោះរបស់សម្ដេចនាយកសែននោះបាទលោកមុតសុតធ្វើសេចក្តីរាយការណ៍ព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រថ្មីមួយទៀតបានមកដល់ហើយគឺការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៃរដ្ឋសភាហើយនៅក្នុងគណៈពេលនេះខ្ញុំបាទរួមនឹងក្រុមការងារអ្នកយកព័ត៌មានរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នកំពុងតែមានវត្តមាននៅសាលាគរុកសលនិងក្រឹតតការខេត្តកណ្ដាលដែលនៅទីនេះគឺជាមណ្ឌលបោះឆ្នោតមួយដ៏សំខាន់ដែលសម្ដេចតេជោហ៊ុនសែនអនុប្រធានគណៈបកប្រជាជនកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនលោកអញ្ជើញមកកាន់មណ្ឌលបោះឆ្នោតមួយនេះដើម្បីចូលរួមបោះឆ្នោតជាមួយមហាជនប្រជាជននៅក្នុងខេត្តកណ្ដាលផងដែរបាទការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៅសាលាគរុកសលនិងវិក្កតការខេត្តកណ្ដាលនេះគឺបាទក៏ដូចជាទីតាំងបោះឆ្នោតដទៃទៀតដែរគឺបានចាប់ផ្ដើមដំណើរការពីម៉ោង7ព្រឹកហើយនៅក្នុងគណៈពេលអញ្ជើញដល់សាលាគរុកសលនិងវិក្កតការខេត្តកណ្ដាលនាវេលាម៉ោង 7:10 ព្រឹកសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតត្រូវបានការទទួលឲ្យសម្ដេចទាំងទ្វេបានបំពេញកាតព្វកិច្ចជាបុរដ្ឋបោះឆ្នោតនៅការិយាល័យលេខ1067ដែលមានលេខរៀង436និងសម្ដេចគតិព្រឹទ្ធបណ្ឌិតមានលេខរៀង427រួមជាមួយនឹងក្រុមគ្រួសារបុត្រធីតានិងមន្ត្រីអ្នកមុខអ្នកការសំខាន់សំខាន់ក៏ដូចជាមហាជនប្រជាជនទូទៅផងដែរនៅទីតាំងស្ថានីយ៍បោះឆ្នោតសាលាគរុកសលនិងវិក្រិតការខេត្តកណ្ដាលនេះនៅវេលាម៉ោង7ក្នុងគណៈពេលនេះគឺមានវត្តមានរបស់សម្ដេចទាំងទ្វេអញ្ជើញដល់ហើយគណៈពេលនេះយើងក៏សង្កេតឃើញវត្តមានរបស់ប្រជាពលរដ្ឋទូទៅទោះបីជាមិនទាន់ឃើញមានវត្តមានច្រើនក៏ក៏ប្រមាណក៏ដោយប៉ុន្តែយើងសង្កេតឃើញពួកគាត់បាននឹងកំពុងមកកាន់ស្ថានីយ៍បោះឆ្នោតចូលតម្រង់ជួរជាបន្តបន្ទាប់លោកកឹមហុងប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបានដឹងថាសម្រាប់ខេត្តកណ្ដាលដែលមាន11អាសនៈគឺមានគណៈបកនយោបាយចូលរួមប្រកួតប្រជែងទាំង8គណៈបកហើយចំនួនប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសម្រាប់នីតិកាលទី5នេះខេត្តកណ្ដាលមានចំនួន 843,522 នាក់ចំនួននេះបើប្រៀបធៀបទៅនឹងចំនួនអ្នកបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2012នោះគឺមានការកើនឡើងចំនួន 55,354 នាក់ការកើនឡើងនេះទី1គឺបណ្ដាលមកពីយុវជនគ្រប់អាយុមានការភ្ញាក់រលឹកបានមកចុះឈ្មោះបោះឆ្នោតគ្រប់គ្រប់គ្នាទី2គឺបណ្ដាលមកពីអ្នកចំណាក់ស្រុកបានវិលត្រឡប់មកស្រុកភូមិកំណើតវិញនិងបានចុះឈ្មោះបោះឆ្នោតទី3គឺប្រសាងមួយចំនួនដែលកន្លងមកមិនដែលបានចុះឈ្មោះបោះឆ្នោតតែពេលនេះបានចុះឈ្មោះបោះឆ្នោតនិងទី4គឺកម្មករកម្មការនីក៏ដូចជាគរុនិស្សិតដែលមានទីលំនៅខេត្តឆ្ងាយបានសុំចុះឈ្មោះបោះឆ្នោតនៅខេត្តកណ្ដាលលោកកឹមហុងក៏បានឲ្យដឹងផងដែរថាជាមួយនឹងចំនួនអ្នកបោះឆ្នោតនេះខេត្តកណ្ដាលមានការិយាល័យបោះឆ្នោតចំនួន1440ការិយាល័យគឺកើនឡើងជាងឆ្នាំ2012ចំនួន70ការិយាល័យនិងមានចំនួន569ស្ថានីយ៍បោះឆ្នោតពិនិត្យជារួមស្ថានីយ៍បោះឆ្នោតមួយនេះគណៈពេលនេះបានប្រព្រឹត្តទៅដោយរបៀបរៀបរយសម្ដាប់ធ្នាប់ល្អក្នុងបរិយាកាសក្រោមការចូលរួមយ៉ាងយកចិត្តទុកដាក់ពីមន្ត្រីរៀបចំការបោះឆ្នោតអ្នកសង្កេតការណ៍ជាតិអន្តរជាតិភ្នាក់ងារដំណើរគណៈបកនយោបាយដែលនៅទូទាំងខេត្តកណ្ដាលគឺមានចំនួនជាង 1,500 នាក់ក្នុងវត្តមានអញ្ជើញចូលរួមបោះឆ្នោតនៅស្ថានីយ៍នេះក៏សង្កេតឃើញបណ្ដាអ្នកសារព័ត៌មានជាតិអន្តរជាតិនិងបាននឹងកំពុងខិតខំផ្តិតយករូបភាពសកម្មភាពនៃការបោះឆ្នោតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតដោយគេបានផ្ដោតការខិតខំទៅលើតួអង្គដ៏សំខាន់មួយនេះព្រោះគេគិតថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺជាតួអង្គដ៏សំខាន់របស់ជាតិខ្មែរខ្ញុំមុតសុតជាអ្នកយកព័ត៌មានរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នធ្វើសេចក្តីរាយការណ៍ពីសាលាគរុកសលនិងវិក្រិតការខេត្តកណ្ដាល